ไอ้ดอมลีสิเคียงบ่าลีสิเคียงได้เชียร์นโยบายรัฐมนตรีบ่าในสาธารณรัฐประชาธิปไตยจันทร์กบาลพญาสาผ่องได้มาจูนสมัยแก่มหาเสนาปัตติชนท้ายนโยบายรัฐมนตรีในประเทศริจินจากกัมพูชีบางกิทาออกอสัตโตแต่น้องได้ขนมนุ่งกิทาไอ้ดอมกบาลเลือกดังทาสมได้จิตติกรบดอกปงกู้เกิดขยมมีนสิกได้รีเรียอย่างไกลแรงบักซูมสมัยอมโนซาโตอย่างเกาะได้ขนมกะได้ขนาดปะประชาชนกัมพูชีดักนอมดาวสมัยมาตัวจุกเจี๊ยดทำไมมันต้องเตี้ยนในขนมกะบอชนาลเชื่อตั้งนำนางเรียนนิติการติดพรำนิเปทำไมมันนี่บ่ายกล่าวกับดักนอมบอสมัยกัมพูชีตัวบานตัวตัวในสมัติพอจิตร้านกวยกอดสมก้อนในขนมกะอภิบอดเชี๊ยดได้ตัวบานกะก้าวซาดอกตะลุมตะลีปีไปเชื่อประวัตหนึ่งสหกุมอันจะเชี๊ยហើយភាគីចិននឹងបន្តគាំទ្រកម្ពុជាបាទដើរលើមាគីដែលសមស្របទៅនឹងស្ថានភាពជាក់ស្ដែងរបស់កម្ពុជានិងគាំទ្រនៅកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាដើម្បីសម្រេចបាននូវស្ថិរភាពនិងការអភិវឌ្ឍជាតិឈានទៅមុខជានិច្ចបាទចិននឹងកម្ពុជាជាអ្នកជិតខាងល្អដៃគូល្អមិត្តល្អនិងជាបងប្អូនល្អហើយភាគីចិនក៏បានផ្ដល់សារៈសំខាន់យ៉ាងធំធេងចំពោះការពង្រឹងនៅកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាមួយនឹងកម្ពុជាក្នុងនោះអាយដំក៏បានមានជំនឿជឿជាក់យ៉ាងពេញលេញថាជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរួមរបស់ប្រទេសឬថាកម្ពុជានិងចិនគេថាទំនាក់ទំនងកម្ពុជានិងចិននឹងប្រកបឈានឡើងទៅដល់កម្រិតថ្មីមួយទៀតហើយក្នុងនោះអាយដំលីខឺឈៀងក៏បានសង្ឃឹមបាទជួបសម្ដេចនៅក្នុងឱកាសពិព័រណ៍អាស៊ានចិននៅទីក្រុងណានីងនៅខែក្រោយនេះផងដែរដើម្បីផ្លាស់ប្ដូរមតិបានស៊ីជម្រៅថែមទៀតជាមួយនឹងសម្ដេចស្ដីពីការជំរុញនៅកិច្ចសហប្រតិបត្តិការរវាងចិននិងកម្ពុជាហើយក្នុងនោះបាទសម្ដេចអាយដំលីខឺឈៀងក៏បាទសូមជូនពរសម្ដេចអគ្គមហាសេនាបតីជុនសែនប្រកបដោយសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចបាទហើយអាយដំក៏បានសូមប្រសិទ្ធពរជូនដល់ព្រះរាជាណាចក្រកម្ពុជាឲ្យមានភាពសម្បូររុងរឿងនិងជូនចំពោះប្រជារដ្ឋកម្ពុជាឲ្យទទួលបាននៅសុភមង្គលគ្រប់ប្រការផងដែរបាទនិយាយឃើញថាបន្ទាប់ពីក្រោយពីថាការបោះឆ្នោតបាទថ្ងៃទី28ខែកក្កដាឆ្នាំ2023នេះឲ្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏បានចេញនៅសេចក្តីប្រកាសនៅលទ្ធផលបឋមផងដែរបាទតកតងទៅនឹងចំនួនបាទចំនួនសិលឆ្នោតអាសនៈហ្នឹងដែលថាឃើញថាគណៈបកប្រជាជនកម្ពុជាទទួលបានអាសនៈរហូតដល់ទៅ68បាទដែលឡែកគណៈបកសង្គ្រោះជាតិបានត្រឹមតែ55អាសនៈនោះទេហើយយើងឃើញថាការអបអរសាទរជូនទៅដល់គណៈបកប្រជាជនកម្ពុជាក៏ដូចជាការអបអរសាទរជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបន្តធ្វើជានាយករដ្ឋមន្ត្រីនៅអាណត្តិទី5បន្តទៅទៀតនោះឃើញថាបណ្ដាឋានៈដឹកនាំនៃប្រទេសនៅលើពិភពលោកក៏ដូចជាប្រទេសមហាអំណាចជាដើមនោះក៏បានគឺថាជូនពរអបអរសាទរផងដែរហើយទន្ទឹមនឹងនោះក៏បានខាងថាគេក៏បានអំពាវនាវបាទសូមឲ្យគណៈបកទាំងពីរដែលបានជាប់ឆ្នោតនៅក្នុងរដ្ឋសភានោះបាទគឺថាសូមឲ្យមានការរួបរวมគ្នាបាទរួបរวมគ្នាសាមគ្គីភាពគ្នាធ្វើយ៉ាងណាដើម្បីឲ្យមានការអភិវឌ្ឍរីចម្រើនបាទកុំឲ្យមានបញ្ហាបាតុភិបអស្ថិរភាពអ្វីនៅក្នុងសង្គមនៅកាលឡើងនោះឡើយបាទសូមឲ្យតែព្រះមហាក្សត្រក៏ព្រះអង្គបាទក៏បានអំពាវនាវផងដែរសូមឲ្យមានការរួបរวมគ្នាបាទ